ប្រធានគណៈកម្មាធិការគណៈបកខេត្តបៃលិនជំរុញដល់ក្រុមការងារត្រូវចូលរួមសម្របសម្រួលនិងសហការដើម្បីឲ្យដំណើរការពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2025ទទួលបានលទ្ធផលល្អប្រសើរប្រធានគណៈកម្មាធិការគណៈបកខេត្តបៃលិនលោកជំទាវបានសីមុំបានជំរុញដល់ក្រុមការងារគណៈបកគ្រប់ជាន់ថ្នាក់ត្រូវចូលរួមសម្របសម្រួលនិងសហការដើម្បីឲ្យដំណើរការពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2025ទទួលបានលទ្ធផលល្អប្រសើរជាពិសេសត្រូវប្រកាន់ខ្ជាប់នៅស្មារតីដើម្បីផលប្រយោជន៍គណៈបកនិងប្រជាជនហើយបន្តជួយផ្សព្វផ្សាយអំពីសមិទ្ធផលនានារបស់គណៈបកប្រជាជនកម្ពុជានិងណែនាំឲ្យក្រុមគ្រួសារសាច់ញាតិមិត្តភ័ក្តិទាំងអស់បន្តបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាជារៀងរហូតដើម្បីសុខសន្តិភាពនិងការអភិវឌ្ឍលោកជំទាវបានបន្តថាការប្រកាសផ្សាយប្រតិទិនសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2025អនុលោមតាមសេចក្តីសម្រេចលេខ004កោជបសសរចុះថ្ងៃទី10ខែមករាឆ្នាំ2025ការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតនិងការផ្ដល់សុពលភាពលើបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2025ត្រូវធ្វើចាប់ពីថ្ងៃទី1ខែឧសភារហូតដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2025ក្នុងនោះការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់ទូទាំងប្រទេសមានរយៈពេល26ថ្ងៃត្រូវអនុវត្តចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី26ខែឧសភាឆ្នាំ2025ដោយការរៀបចំការគ្រប់គ្រងនិងប្រព្រឹត្តទៅនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតនិងការផ្ដល់សុពលភាពលើបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2025ត្រូវអនុវត្តដោយអនុលោមទៅតាមបទបញ្ជានិងនីតិវិធីសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតប្រចាំឆ្នាំលោកជំទាវប្រធានគណៈបកខេត្តបានមានប្រសាសន៍បញ្ជាក់ថាការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2025គឺជាឆ្នាំទី10ហើយចាប់តាំងពីកោជបរៀបចំការចុះឈ្មោះបោះឆ្នោតដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីឆ្នាំ2016តាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានដោយប្រើប្រាស់ប្រព័ន្ធជីវមាត្រសម្រាប់ដៅសម្គាល់ទិន្នន័យអត្តសញ្ញាណដែលមានតែមួយគត់សម្រាប់អ្នកបោះឆ្នោតម្នាក់ៗហើយកោជបត្រូវរៀបចំធ្វើបច្ចុប្បន្នភាពរៀងរាល់ឆ្នាំតាមការកំណត់នៃឆ្នាំដើម្បីឲ្យបញ្ជីបោះឆ្នោតធានាបាននូវភាពពេញលេញភាពត្រឹមត្រូវនិងបច្ចុប្បន្នភាពប្រកបដោយសុវត្ថិភាព